បាទសួស្តីប្រិមិត្តជាទីមេត្រីនេះគឺជារូបភាពក៏ដូចជាវីដេអូតាក់ទងនឹងក្មេងស្រីស្រីបង្កហឹង្សាគ្នានៅក្នុងសាលាបាទវាយគ្នាតែភាគីម្ខាងនោះគឺគាត់មានទាំងដាវទាំងដំបងមួកសុវត្ថិភាពវាយទៅលើក្មេងស្រីចំនួន5នាក់បណ្ដាលឲ្យរងរបួសបាទគន់ធ្ងរ2នាក់មានទាំងប្រេះឆ្អឹងកដៃបាទកដៃដោយសាររងការកាប់ហើយ3នាក់ទៀតគឺរងរបួសស្រាលទេតាំងពីថ្ងៃទី1ខែសីហាឆ្នាំ2024ហើយជនរងគ្រោះបានដាក់ពាក្យប្តឹងនៅថ្ងៃទី14ខែសីហាឆ្នាំ2024មកដល់ថ្ងៃទី30ខែសីហាឆ្នាំ2024នេះជនរងគ្រោះទាំង5នាក់មិនទាន់ទទួលបានយុត្តិធម៌បាទប៉ុន្តែខាងជនបង្កត្រូវបានសមត្ថកិច្ចដោះលែងឲ្យមានសេរីភាពនៅក្រៅឃុំដូច្នេះរឿងនេះទុកជូនមហាជនពិចារណាតាមការសូមបញ្ជាក់ថារឿងហេតុដែលជាករណីក្មេងៗវាយគ្នានេះគឺស្ថិតនៅក្នុងស្រុកកោះធំខេត្តកណ្ដាលអីបងសាទុំចៃអីចៃអូនឡើយអូនខំទៅឈឺណាស់បងមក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 បងទៅមានតែហួរទេមិនមានជួយទេណាក៏មកក្បាលវាមិនចាំងអញធ្វើឲ្យគេអត់បានបាយមួយស្មើមានតែគេព្រោះទេចូលក្នុងដល់គេធ្វើណាគេតែវាយនិយាយផងមិនណាចូលមកបាយវាមិនចាំងមួយហ្នឹងមែនហើយអ្នកវាយមែនពូតែមកណាតែមកណាខ្ញុំអ្នកវាយតាមទៅតែយកបាននេះហេបងហេមិនយកវាយទេហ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 េមិនវាយណាមិនលេងទេLeave out!